បាទសួស្តីអ្នកទាំងអស់គ្នានេះលំហាត់ថ្នាក់ទី6គឺវិធីបូកដែលមានប្រភេទបែងខុសគ្នាអញ្ចឹងទី1យើងតម្រូវភាពបែងសិនមកចំពោះកគឺ1 លើ 6 បូក1នឹង1 លើ 3អញ្ចឹងយើងអាចរកពហុគុណរួមតូចបំផុតមកគឺពនៃ6ហើយនឹង3យើងអាចសរសេរបាន6ស្មើនឹង2គុណជាមួយនឹង3ហើយ3យើងអាចសរសេរបានស្មើនឹង3ហើយអញ្ចឹងយើងមើលអ្វីដែលរួមមកគឺ3ហើយនឹង2នេះអញ្ចឹងយកកតារួមគុណនឹងកតាមិនរួមអញ្ចឹងបាន3គុណ2ឃើញ6អញ្ចឹងយើងបានភាពបែងរួម6អញ្ចឹងអានេះដោយសារ1 លើ 6 ស្រាប់ហើយភាពបែង6ស្រាប់ហើយអញ្ចឹងបូក1នឹង1 លើ 3អញ្ចឹង3ត្រូវគុណនឹងប៉ុន្មានដើម្បីបានភាពបែង6យើងដឹងហើយកន្លែងហ្នឹងគឺគុណនឹង2ដើម្បីចេញ6អញ្ចឹងខាងលើគុណ2ដែរអញ្ចឹងគុណ2យើងបានអញ្ចឹងយើងអាចសេបាន1 លើ 6 បូក1នឹង2 លើ6 31គុណជាមួយនឹង2ឃើញបាន2ហើយ3គុណ2 6អញ្ចឹងឃើញភាពបែងដូចគ្នាអញ្ចឹងយើងបូកភាគយកហើយភាពបែងរក្សានៅដដែលអញ្ចឹងអាចបាន1បូក2មកស្មើនឹង6ដដែលអញ្ចឹងអាចឃើញ3 លើ 6អញ្ចឹងកន្លែងនេះយើងសម្រួលទៀតអាចសម្រួលនឹង3បានអញ្ចឹងខាងនេះក៏ចាញ់3ដែរអញ្ចឹងបាន1 លើ 2អញ្ចឹងចម្លើយយើងគឺឃើញ1/2ចំពោះលំហាត់ហ្នឹងអញ្ចឹងលំហាត់ខយើងធ្វើដូចគ្នាដែរអញ្ចឹងខគឺ1/4បូក1នឹង1/8អញ្ចឹងយើងអាចរកពហុគុណរួមតូចបំផុតសិនមកគឺ4ហើយនឹង8យកភាពបែង4អាចសេបាន2គុណជាមួយនឹង2ហើយ8អាចសេបាន2គុណជាមួយនឹង2គុណជាមួយនឹង2អញ្ចឹងអ្វីដែលរួមគឺ2នេះ1ហើយ2នេះ1ហើយនឹង2អញ្ចឹងអាចសេបាន2គុណជាមួយនឹង2គុណជាមួយនឹង2ឃើញ8អញ្ចឹងភាពបែងរួម8អញ្ចឹងកន្លែងនេះយើងអាចសេបាន1/4សិនមកហើយបូកជាមួយនឹង1/8អញ្ចឹងកន្លែង4នេះយើងត្រូវគុណនឹងប៉ុន្មានដើម្បីចេញ8អញ្ចឹងយើងត្រូវគុណនឹង2អញ្ចឹងខាងលើគុណ2ដែរអញ្ចឹងយើងបាន2 លើ 8បូកជាមួយនឹង1 លើ 8អញ្ចឹងឃើញ3 លើ 8ហ្នឹងចំណោយរបស់យើងអញ្ចឹងយើងមើលលំហាត់កទៀតមកលំហាត់កយើងគឺមែននេះខាងលើក3/8ចុះបន្តសិនប្រធានកយើងគឺ3/8បូក1នឹង1/2អញ្ចឹងភាពបែងរួមប៉ុន្មានថ្ងៃនេះភាពបែងរួមយើងអាចរកសិនមកអញ្ចឹងពណ៌នៃ8ហើយនឹង2អញ្ចឹង8យើងអាចសេបាន2គុណជាមួយនឹង2គុណជាមួយនឹង2ហើយ2នេះអាចសេបាន2ទទេមកហើយបាន2រួម1ហើយ2 2អញ្ចឹងយើងអាចសេបាន2គុណជាមួយនឹង2គុណជាមួយនឹង2ស្មើនឹង8អញ្ចឹងភាពបែងរួម8អញ្ចឹងយើងអាចសេបានស្មើមក3/8ហ្នឹងវាស្រាប់ហើយអញ្ចឹងយើងមិនបាច់ទេបូក1/2អញ្ចឹង2ហ្នឹងត្រូវគុណនឹងប៉ុន្មានដើម្បីចេញ8អញ្ចឹងយើងគុណនឹង4អញ្ចឹងខាងលើគុណ4ណាអញ្ចឹងយើងបានប៉ុន្មាន3/8ដដែលសិនមកបូក1នឹង1គុណជាមួយនឹង4បាន4ហើយភាពបែង8អញ្ចឹងកន្លែងនេះបាន
យើងបូកភាគយក1ភាគយកនេះមកគឺ3 + 4 ចេញ7លើ8នេះជាចម្លើយរបស់យើងបន្ទាប់មកយើងធ្វើលំហាត់ខទៀតលំហាត់ខយើងលំហាត់ខយើងគឺ7លើ16បូក1នឹង1ភាគ2អញ្ចឹងយើងអាចអូភាគបាញ់រួមទៀតមកបូកគុណនៃ16ហើយនឹង2 16អាចសេបាន2គុណជាមួយនឹង2គុណ2គុណ2ចានេះចាប់ទុកថា1អញ្ចឹង2គុណជាមួយនឹង2គុណ1 2គុណ1 2អញ្ចឹងឃើញ16ភាគបាញ់រួមអញ្ចឹងយើងអាចសេបាន1 7ភាគ16បូក1នឹង1ភាគ2អញ្ចឹង2នេះត្រូវគុណនឹងម៉ានដើម្បីចេញ16គឺយើងគុណនឹង4គុណ4បាន8អញ្ចឹងគុណនឹង8ខាងលើគុណ8ដែរអញ្ចឹងយើងបានចម្លើយយើងគឺ7លើ16បូក1នឹង8លើ16ហើយយើងបូកភាគយកមកឃើញ7បូក8ចេញ15លើ16អញ្ចឹងនេះជាចម្លើយរបស់យើងឥឡូវយើងចូលងយើងគឺ3ភាគ8បូក1នឹង1ភាគ4អញ្ចឹងបូកគុណនៃ8ហើយនឹង4 8យើងអាចសរសេរបាន2គុណជាមួយនឹង2គុណជាមួយនឹង2ហើយ4យើងអាចសរសេរបាន2គុណជាមួយនឹង2អញ្ចឹងអ្វីដែលរួម2នេះអញ្ចឹងបាន2គុណ1នឹង2គុណ1នឹង2អញ្ចឹងបាន3ភាគ8ដដែលមកបូក1នឹង1ភាគ4អញ្ចឹងហើយ1ភាគ4នោះយើងគុណនឹងម៉ានដើម្បីចេញ8គុណនឹង2អញ្ចឹងខាងលើគុណ2ដែរអញ្ចឹងយើងបាន3ភាគ8បូក1នឹង2ភាគ4 2ភាគ8ដោយសារ4គុណ2អញ្ចឹងឃើញ5លើ8ចូលដល់ច5លើ12បូក1នឹង1ភាគ3អញ្ចឹងភាគបាញ់រួមប៉ុន្មានកន្លែងហ្នឹងអញ្ចឹងយើងរកពហុគុណសិនមកពណ៌នៃ12ហើយនឹង3អញ្ចឹង12យើងអាចសេបាន2គុណជាមួយនឹង2គុណជាមួយនឹង3ហើយ3យើងអាចសេបាន3អញ្ចឹងអ្វីដែលរួមគឺ3នេះហើយ2 2អញ្ចឹងអាចសេបាន2គុណ1នឹង2គុណ1នឹង3ឃើញ12អញ្ចឹង5ភាគ12បូក1នឹង1ភាគ3អញ្ចឹង3ត្រូវគុណនឹងម៉ានដើម្បីចេញ12អញ្ចឹងដូរតិចមកឲ្យឃើញគុណនឹង4ខាងលើក្រោមគុណ4ណាអញ្ចឹងបាន5លើ12បូក1នឹង4លើ12អញ្ចឹងឃើញ9លើ12អញ្ចឹងយើងអាចសម្រួលនឹង3បានអញ្ចឹងយើងបាន3លើ4នេះជាចម្លើយរបស់យើងបន្តមកយើងចូលឆលេខធំតិចគឺ7ភាគ8បូក4ភាគ5បូក1នឹង5ភាគ6អញ្ចឹងពណ៌នៃ8 5 6អញ្
ចឹង8អាចសេបាន2គុណជាមួយនឹង2គុណមួយនឹង2 5អាចសេបាន5ហើយ6អាចសេបាន2គុណនឹង3ចឹងរួម2ជាមួយមកហើយ5 2 2 3ចឹងយើងបាន2គុណមួយនឹង2គុណនឹង2គុណនឹង5គុណនឹង3ចឹងស្មើ120គេបាញ់រួមចឹងអាចសេបាន7លើ8ចេញមកត្រូវគុណនឹងម៉ានដើម្បីចេញ120បូក1នឹង4លើ5ត្រូវគុណនឹងម៉ានដើម្បីចេញ120 5លើ6គុណនឹងម៉ានដើម្បីចេញបាន120អញ្ចឹងយើងចង់ដឹង8ត្រូវគុណនឹងម៉ានដើម្បីចេញ120គឺត្រូវគុណនឹង15អញ្ចឹងគុណ15ខាងលើគុណ15ដែរដល់ពេលដល់កន្លែង5នេះគឺត្រូវគុណនឹង24អញ្ចឹងខាងលើគុណ24ដែរដល់ពេល6នេះត្រូវគុណនឹងម៉ានដើម្បីចេញ120គុណនឹង20អញ្ចឹងខាងលើគុណ20ដែរអញ្ចឹងយើងអាចគណនាមក7គុណនឹង15ឃើញ105ចែកនឹង120បូក1នឹង4គុណជាមួយនឹង24ចេញ96លើ120បូក1នឹង100លើ120អញ្ចឹងយើងបូកតភាគយកមក105បូក96បូក100ភាគបាញ់ដដែលអញ្ចឹងនេះបូកទៅឃើញ301លើ120ជាចម្លើយរបស់យើងអញ្ចឹងយើងចូលដល់ចូលប្រធានចូលយើងគឺម៉ាន4លើ15បូក1នឹង7លើ30បូក1នឹង20លើ45អញ្ចឹងយើងឲ្យពោនៃ15 30 45ដើម្បីដឹងថាភាគបាញ់រួមប៉ុន្មានអញ្ចឹង15យើងអាចសេបាន3គុណនឹង5 30យើងអាចស្មើនឹង2គុណជាមួយនឹង3គុណជាមួយនឹង5ហើយ45អាចសេបាន3គុណជាមួយនឹង3គុណជាមួយនឹង5អញ្ចឹងអ្វីដែលរួមគឺ3 5 3 2អញ្ចឹងយើងអាចសេបាន2គុណជាមួយនឹង3គុណនឹង3គុណនឹង5អញ្ចឹងបានយើងឃើញភាពបែង2គុណនឹង3គុណជាមួយនឹង3គុណនឹង5ឃើញ90អញ្ចឹង4លើ15បូក1នឹង7លើ30បូក1នឹង20លើ45អញ្ចឹងហើយ15នេះយើងត្រូវគុណនឹងម៉ានដើម្បីចេញ90គឺយើងគុណនឹង6អញ្ចឹងខាងលើគុណ6ដែរ30នេះគុណមិនចេញ90គុណនឹង3អញ្ចឹងខាងលើគុណ3ដែរនេះគុណនឹង2អញ្ចឹងខាងលើគុណ2ដែរអញ្ចឹងយើងឃើញ24លើ90បូក1នឹង21លើ90បូក1នឹង40លើ90អញ្ចឹងយើងបូកមក24បូកជាមួយនឹង21បូក40ភាគបែង90អញ្ចឹងយើងបូកមកឃើញម៉ាន24បូក1នឹង21បូក1នឹង40ឃើញ85លើ90ចឹងកន្លែងនេះយើងអាចសម្រួលនឹង5បានណាយើងលួចសម្រួលនឹង5ហ្នឹងចឹង85
ចែកនឹង5បាន17ហើយ90ចែកនឹង5បាន18អញ្ចឹងនេះជាចម្លើយរបស់យើងអូខេពេលដល់ឈយើងគឺយើងធ្វើដូចគ្នាដែរមកឈ6លើ25បូក1នឹង1លើ8បូក1នឹង4លើ35អញ្ចឹងយើងត្រូវហូបគុណសិនមកហូបគុណនៃ25 8ហើយនឹង35អញ្ចឹង25អាចសេបាន5គុណនឹង5 8អាចសេបាន2គុណជាមួយនឹង2គុណ1នឹង2 35អាចសេបាន5គុណនឹង7អញ្ចឹងយើងមើលមានរួមគឺមានតែ5មួយអូខេ5 2 2 2 5 2 7អញ្ចឹងបាន5គុណនឹង5គុណនឹង2គុណ1នឹង2គុណ1នឹង2គុណនឹង7ដើម្បីឃើញភាពបាញ់រួម25គុណនឹង2គុណនឹង2គុណនឹង2គុណនឹង7ឃើញ1400ចឹងយើងអាចសេបាន6លើ25បូកនឹង1/8បូកនឹង4/35អញ្ចឹងយើងត្រូវគុណនឹងម៉ានដើម្បីនេះអញ្ចឹង25ត្រូវគុណនឹងយក1400ចែកនឹង25មកយើងត្រូវគុណនឹង56អញ្ចឹងខាងលើគុណ56ដែរពេល8យើងត្រូវយក1400ចែកនឹង8មកឃើញ175អញ្ចឹងខាងលើគុណនឹង175ដែរយើងយក1400ចែកនឹង35ត្រូវគុណនឹង40អញ្ចឹងខាងលើគុណ40ដែរមកអញ្ចឹងយើងបានភាពបាញ់ក្រុមគឺដឹង1400អានេះគុណដោយសារគុណ1ស្រួលយើងគិតទៅដែរមក175បូក1នឹង160លើ1400អញ្ចឹង56គុណជាមួយនឹង6ស្មើ336អញ្ចឹងយើងបូកចូលគ្នាមក336បូកនឹង175បូកនឹង160ភាពបាញ់រួមគឺ1400អញ្ចឹងយើងបូកមក336បូក1នឹង175បូក1នឹង160ឃើញ671ភាគ1400អញ្ចឹងនេះជាចម្លើយរបស់យើងអញ្ចឹងនេះគឺជាវីដេអូទាក់ទងនឹងការបូកប្រភេទដែលមានភាពបែងខុសគ្នាអញ្ចឹងគឺយើងធ្វើបែបហ្នឹងសូមអរគុណ